វីដេអូនេះគឺជាលើកទី2របស់ខ្ញុំហើយដែលមានឱកាសចូលរួមកម្មវិធីរត់ពាក់កណ្ដាលម៉ារ៉ាតុងលើកទី1ខ្ញុំចូលរួមនៅខេត្តសៀមរាបក្នុងកម្មវិធីសម្ពោធពលានយន្តហោះថ្មីហើយនេះជាលើកទី2គេដែរគេធ្វើឡើងដើម្បីអបអរសាទរថ្ងៃចម្រើនព្រះជន្មរបស់សម្តេចយាយគោលដៅរត់របស់ខ្ញុំឆ្នាំនេះគឺជ្រើសរើសយក5គីឡូដដែលដែលមានចំណុចស្តាតចាប់ពីមុខព្រះបរមរាជវាំងទៅកោះពេជ្រនិងបែកពីកោះពេជ្រទៅព្រះបរមរាជវាំងវិញហើយនៅតាមផ្លូវគឺមានអ្នកចូលរួមច្រើនខ្លាំងមែនតើបើតាមដឹងគឺប្រហែលជាជាង4000នាក់មុនកម្មវិធីម្នាក់ៗមានកម្លាំងស្វាហាប់មែនតើពេលដែលកម្មវិធីចាប់ដើមហើយគឺថាបែកកង់តាមផ្លូវគ្រប់គ្នាដើរគ្រប់គ្នាតែម្ដងមានតែអ្នកដែលគាត់ហាត់សមរាល់ថ្ងៃដែលគាត់អាចមានកម្លាំងជើងរត់រហូតតទៅមុខដល់ទីវិញអញ្ចឹងណាតែអីយើងមកចូលក្នុងកម្មវិធីនេះដើម្បី enjoy និង get experience ហើយនៅចុងកម្មវិធីគេបានចែកជាមេដាយមានដើម្បីទុកធ្វើជាអនុស្សាវរីយ៍ចំពោះអ្នកដែលគាត់បានចូលរួមកម្មវិធីនឹងហើយសង្ឃឹមថាឆ្នាំក្រោយឬក៏ចុងឆ្នាំនេះនឹងមានឱកាសចូលរួមកម្មវិធីបែបនឹងទៀតអរគុណបងប្អូន